ចាំបាទសូមគោរពជម្រាបសួរទៅដល់ប្រិយមិត្តទុកងែបងប្អូនទុកជាលោកតាទាំងអស់ជាទីគោរពរាប់អានបាទថ្ងៃនេះខ្ញុំបាទបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហើយបាទដែលមានចំណងជើងថាអីយ៉ាបាទសក់សក់ស្រាប់តែអោកសុគន្ធកញ្ញាបងខុសសាថាកុំធុញជាមួយសយឯណាបាទទុកចិត្តមិនបានផលសុភិតិក៏និយាយថាបាទនិយាយថាយ៉ាងម៉េចបាន បាទនិយាយថាយ៉ាងម៉េចបានបាទមកដល់ពេលនេះបេក្ខជនបេក្ខនារីបាទក្នុងកម្មវិធីប្រឡងចម្រៀងបាទរំលំដាប់ពិភពលោកខេមរៈអាយដលរដូវកាលទី4កាន់តែគៀកបាទទៅរកថ្ងៃបដាច់ព្រាត់ហើយបាទហើយអាយដលម្នាក់ណាបាននឹងក្លាយទៅជាម្ចាស់ជ័យលើកទី7ប្រកាសនៅក្នុងរដូវកាលទី4នេះបាទដោយឡែកគេសង្កេតឃើញបាទមានបេក្ខជនម្នាក់បាទកំពុងតែទទួលបានការគាំទ្រនិងគោរពស្រឡាញ់ពេញបណ្ដាញសង្គម បានមកគឺបេក្ខជនផលសុភិតិបាទផលសុភិតិត្រូវបាននិលិមបណ្ដាញសង្គមមានការចាប់អារម្មណ៍ជាខ្លាំងបាទទៅលើទឹកដមសម្លេងបាទភាពរស់រាយនិងភាពក្រមិចក្រមាំរបស់ខ្លួនមកជាស្ដែងការពីថ្ងៃម្សិលមិញនេះបាននៅលើបណ្ដាញសង្គម Facebook របស់តារាចម្រៀងស្រីបាទគឺនាងអោកសុគន្ធកញ្ញាបាទបានបង្ហោះសារថា ដល់រាប់ណាមិនតន់ដល់ថ្ងៃអាទិត្យវិញទេអញ្ចឹងបងប្អូននៅតែទទួលបាននៅភាពបាទនៅរូបភាពសប្តាហ៍មុនបាទមើលសិនកុំធុញជាមួយសយឯណាបាទបាទល្ងាចនេះគឺបាទដល់សប្តាហ៍ទី3ហើយបាទបាទគ្រាន់តែបានឃើញភ្លាមបាទបេក្ខជនថលសុភិតិបានបង្ហោះសារថា យ៉ាងខ្លាំងវិញថាបាទเดดไมซอยបាទអោកសុគន្ធកញ្ញាបាទអោកសុគន្ធកញ្ញាហើយធ្វើការខមមិនទៀតថាជួបគ្នាថ្ងៃស្អែកណាសយបាទនេះគឺជាការខមមិនឆ្លើយឆ្លងបាទរវាងបេក្ខជនបាទសុភិតិនិងបាទគណៈកម្មការរបស់យើងបាទដ៏ស្អាតគឺអ្នកនាង អរគុណកញ្ញាបាទបាទអរគុណចំពោះការតាមដានទស្សនារបស់ប្រិយមិត្តពុកម៉ែបងប្អូនទុកជាលោកតាទាំងអស់បាទសូមជួយចុច Subscribe បណ្ដាក់សញ្ញាកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពីឆានែលរបស់ខ្ញុំបាទផងដែរបាទសូមអរគុណសូមគោរពលា